chào mày đã chào Rương sao chọn bạn là rương sao plan đi à lấy plan mình xây chi cả ra sắm bom ô để tam bạn bà bạn có vắt đi tận đi phnom penh rồi còn nơi ở khnông đi tận đi phnom penh tam bòn thế bà bạn chọn plan mình xây biết đi bạn miền tai miền chọn sắm chọn bô tam đồng bà hai bạn này chơi ông pi rương sắm bô vinh sắm bô tai dụ vẹo vậy lên mà phay lắng đều xây biển thế sắm bô tai mà phay cho miền đập pram cho nam miền đọc bạn mùi đập xăm đó đọc môi bốn năm ấy chẳng đập ta buồn và đập về xưa tới chỉ sao phải chia lại từng ngõ chẳng phải mất cái tay nhà chẳng ngó là mấy có sầm bò lấy có sầm bò sao phải chia lại tranh chọn tranh ấy sầm ba mấy sắp chia lấy đó và mang thai môn lưu rồi ta sắp chia lấy xong là chi sim hay cái một tiết sắp chia lấy bằng cái con và sắp chia lấy bằng cái con bây giờ cái pi thu cam hiệp chọn cô khác mà cái chạm bàn này chạm bàn mình nhé pi nhé mình nhé pi nhé chẳng phải mình có chứng mấy con sông bố sao chia lại rương này chứng ngon rương mình chứng ngon nhưng mình đang thì vận tay nơi về đây sông bố rương nhiên sông bố tới đâu là bài gì xong game tam internet cứ sông bố phụ quạt đẹp đó nơi về đây chạp bàn này chạp bàn chẳng ạ trốn này chạp bàn chẳng hai chạp bàn chẳng ạ miền bom bom chưa có đoạn môi chủng luôn nó quạt sầm đay nhà cao rồi bảo rom chi bị xe năng là tam tia sầm nặng tai pro mô như chưa chrome chưa chrome còn tai là ó sầm mẹ của quạt á quạt ở đây đây cứ phải quạt châu chọi ấy về thế ngày và tai giúp lang cho mặt đăng ấy nó bây giờ quạt chọi ban vô lui từ tinh tham chua là tia sầm nặng mặt pro mô kia mặt tiền không mặt pe ai sa la năng thang nó ri nhờ ri nó có một bao một bài tập được kia đây song xa sa mạc sạp bạn nó với lại chắc bán được xuân khơi nhé bạn tầng chrome miền pro phong tây pro giúp pram đập pram cho nam đập một mươi cho nam đập một vài cho nam đó là chuyện mùi rương mùi tiền nô bom bom chia bớt lô quạt ngon chia tùm loa rương của giang na tiếp nhưng mặt đằng tế được xuân áo ấy thì chắc bán chào và pi nè chắc bán chỉ mùi kia nè đây sát nâng ở tới cái vai gì bàn tay nét đây mình sát cái bom bục nè mình rửa hàng cho à rửa hàng chào trong sân bay tại cháo có khoát khăn này khăn đang bom phô mà chia bộ rốt mà thay vào vai cốt vai là smart hiếp á cũng ai vai mà nét tục mà nét đôi lục xuân bàn khơi mà nó không rụp hiếp nè nè cái nhót mà nét ai xoan tức một cái giếng bom là hô chiêm cho mọi người tử hai mà này ai có hôm nữa mà yên xa đến một đi tu gre chẳng tới ở xây bên là vài kì nè đầu về vay mà này ai ai so vài tư nè quả chào nó rõ cho kê cho anh mình đăng tha kê slap kê rôn khu rôn kê rôn buông mấy tê đầu về khơi anh phải chứ bất mà không tiêu rồi vay khang ai có hôm cũng vay kia nó cũng vay kia con kia con chứ chẳng mang lục chào luôn ấy là thà ở tiếng là của bạn và bom bố nữa chào ta chân chọc ta phu sọ ta phát nục bạn kia ta vay và chân xong bây giờ mất bạn tu sản á đôi khi sạp nơi cả lực lãng đó bỏ bạn chân đồng khu và tẹt tôn đang ngọc vui chào chọc cả mình sao mình hay là ngay ở nơi hiện này chưa cán nơi hiện này hiện ra là hả cho mấy mấy chọn nữa nè mày lư mà đông slide slide cái gì ACI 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 mà cha cả bố cũng có chim mà nè chim pin nè chim pin nè bò ba để chọn chim mình đang bao chua giờ thì mới chọn chim bị cái này nè một slide ACI mà một ACI lư nè nắng lư nè rồi không bay rồi không bay hay chọn cái đòn nè bàn đánh chạm bàn đánh cái tay quạt một rốt anh lòng quanh chứ à ông ấy cho cả bốn nó sập tới chim mà này ai pi nè chim tôi đã hả số mơ ai chứ ai tam tam du nữa khơi chọn bò chọn ban màn đo mày xong bao nhiêu từ mà đo nè gặp ban một bóng hay là ngay nơi hiện là chưa cán nơi hiện này hiện là cán hả cho mấy mấy chọn nữa nè mày lư mà đông slide slide cái gì ACI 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 mà cha cả bố cũng có chim mà nè chim pin nè chim pin nè bò ba
นี่ยชอบเจนมีท่ามาช่วยเจนที่ว่าชอบเจนมีใครนักละมุกสไลเอซีมาหมดเอซีพลอยนะนั่งพลอยนะมวยทำไปมวยทำไปไอชอบตะดอนนะพันเต็งจับบ้านดึงก็ตัดปวดรู้ใจลงปิ้งจังอ่ะเอาเอาไหนชอบกับโบนั่งสับไรจิ้มเนี่ยไอปีเนี้ยจิ้มโต้ได้ฮะสมเออร์ไอจ้ะไอตามยูนะเคยชอบบ่ชอบบ้านมันดองไหมซ้อมบ่เวียตัวมันดองนะจับบ้านมันดองให้ว่าไงคือเนื้อเหียนในชื่อแก๊งเนื้อเหียนบ่าสุดสุดเลยบริมัดบ่าคนรอเราบอลบัดบ้องให้ไมคีนูนั่งแมคคาร์นายของนายก็จะบันทึกแต่ยูบอลบ่าคนจานเบอร์กันเลยเตอร์สกัมเพียบลูรัตนาบ่าแต่ตัวตนังการในช่อนี้คือท่ากระปงแต่มีสกามเพียบอย่างสกามของได้ขนมดีที่นี่ปรุงเป็นเยอะเฮาจีบแซ่ส่งประหยัดใจจะปูคือช่อมันช่อได้เรือบร้อยพี่ฉันคือเนรีเต็มลองให้บอลเนรีจีมาโตครุ่นเต็กก็ช่อมกายได้พี่ฉันเนรีได้กวาดโจจัดสเปียกับโบในจมเฮียงสมาบ่าสเปียกับโบในมกดะกับโบในนี่ไอ้นั้นคือกรุณาหนาหานเพยนะบ่ามันจังปีขยมมาเทียนอ้ํก็โดยจะประจมัดสมสนามเอาตําตัวลูกเจ้าประมาณเนี่ยได้กําปงធ្វើការភាពឆក់ទៅតាមបណ្ដាយផ្លូវនានាក្នុងរាជធានីភ្នំពេញហើយឆក់ស្ទើរតែរៀងរាល់ថ្ងៃពេលខ្លះហ្នឹងមួយថ្ងៃក៏មាន2ដង3ដងក៏មានដែរបាទចង់ជម្រាបថានៅលើលោកនេះគ្មានបុគ្គលណាដែលគាត់សុខចិត្តនឹងលោកចៅឯងឆក់គាត់ទេអញ្ចឹងមកស្រុតបាទពីព្រោះទ្រព្យសម្បត្តិរបស់គាត់រលដោយបាត់លំបាកណាបាទអញ្ចឹងមកយើងទៅឆក់នៅអ្វីដែលគាត់ប្រឹងរកតើមានអ្នកណាគេសុខចិត្តណាឬក៏មានតែពេលខ្លះលោកស្រុនតួអង្គព្រះសម្មាសម្ពុទ្ធលោកថាការឆក់ហ្នឹងណានេះនិយាយធំបន្តិចឬការឆក់ហ្នឹងពេលខ្លះដោយសារតែបុគ្គលម្នាក់ដែលត្រូវតែគេឆក់ហ្នឹងគាត់មានបាបតាក់ទងបាបបន់អញ្ចឹងបាបម៉េចអំពើនៃណាធ្វើនៅលោកទទួលអញ្ចឹងបាត់បាប់យ៉ាងម៉េចពេលខ្លះរបស់របរដែលគាត់យកមកប្រើប្រាស់ដូចជាកបោបដូចជាទូរស័ព្ទគឺបានមកពីលុយក្តៅក្រហាយរបស់គេអញ្ចឹងបាទទៅជំរិតអ្នកនេះទៅជំរិតអ្នកនោះធ្វើអំពើណាមិនល្អយ៉ាងណាមិនល្អអបាយចមុកក្នុងសង្គមហ្នឹងទៅហើយដល់ពេលដែលរបស់ដែលបានមកពីរបស់ក្តៅក្រហាយឬក៏ការងារណាមួយក្តៅក្រហាយយកពីគេដែលគេពងសាច់យំអញ្ចឹងទៅនឹងបាត់បង់ទៅវិញណាលោកស្រុនណាបាត់បាត់បង់ទៅវិញមិនមែនអ្នកដែលយើងយកបាត់ធ្វើឲ្យបាត់បង់អ្នកផ្សេងធ្វើឲ្យបាត់បង់បាទណានេះនិយាយតាមបទធម៌ពុទ្ធបាទមិនមែនខ្ញុំចេះច្រើនតែគ្រាន់តែដឹងខ្លះខ្លះធម្មតារបស់ក្តៅក្រហាយយើងបាត់យកមកប្រើប្រាស់គឺមិនគង់តែម្ដងបាទបើលុយក្តៅក្រហាយវិញយកមកបាត់มันស្រួលដាក់ក្នុងកបោបយូរលួយតែល្អល្អនោះបាត់អស់ក្នុងកបោបនឹងទៀតអូណាបាទបាទអញ្ចឹងក៏ជារឿងមួយល្អដែរសួរថាដល់ពេលដែលធម៌ប្រពុតលោកបង្ហាញនៅចំណុចហ្នឹងចង់ឲ្យបងប្អូនប្រជាពលរដ្ឋមួយចំនួនហ្នឹងរកលួយដោយសុចរិតបាទដូចជាលោកចៅអញ្ចឹងរបស់ក្តៅក្រហាយបងឯងឆក់ពីអង្គសីម្នាក់ហ្នឹងប៉ុន្តែអ្នកដែលវាយបងឯងមិនអង្គសីម្នាក់ហ្នឹងទេគឺបាទប្រជាពលរដ្ឋជាច្រើនបាទប៉ុន្តែសំវាយមានតម្លាភាពប៉ុន្តែសម្រាប់សម័យបច្ចេកវិទ្យាយើងហៅថាសម័យទំនើបចុះណាបញ្ហាចោលឆក់នេះគឺធ្វើឲ្យមានមតិមួយចំនួនលោកលើកឡើងថាដោយសារតែគ្រឿងញៀនមានការកើនឡើងគ្រប់តំបន់តែម្ដងគ្រឿងញៀនបាទណាលោកស្រុនបាទពិតប្រាកដហេតុអីបានជាបងប្អូនក៏លើកថាគ្រឿងញៀនកើនឡើងគ្រប់តំបន់ដោយសារតែចាប់បានចោលណាមួយឆែកឆេរនៅផ្ទះរបស់គាត់ឆែកឆេរនៅកន្លែងសំណាក់របស់គាត់ឆែកឆេរខ្លួនរបស់គាត់ឆែកឆេរខ្លួនរបស់គាត់សិតតែគ្រឿងញៀនអញ្ចឹងបងប្អូនគាត់គិតថាដោយសារតែយកលុយទៅជួបគ្រឿងញៀនបាទមិនអញ្ចឹងបាទបាទគ្រឿងញៀនបាទប្រចាំជួបបាទថ្លៃដែរលោកស្រុនបាទបើតាមខ្ញុំដឹងបាទពីលោកចៅគាត់ថា5រៀលឯងជួបបាន200ឯងអស់ហើយអញ្ចឹងបើចង់ឲ្យឆ្ងាញ់តើ10 20ម៉ឺនណា10 20ម៉ឺនតែ2 3នាក់ទេតែបើចង់ជាក្រុម6 7នាក់តើតែរៀនក្រាស់ដែរអញ្ចឹងដល់ពេលដែលគាត់ឆក់បានម្ដងទូរស័ព្ទលក់បាន1000ដុល្លារទៅគាត់សង្ងំផ្ទះសំណាក់បាត់ហើយអស់ហើយគាត់ទៅឆក់ទៀតហ่ะបាទនេះមិនមែនជាកម្មរបស់គាត់ត្រូវតែកើតមកខ្លាចជាចោលឆក់ទេលោកស្រុនបាទ
វាអាចមកពីអីចឹងមកពីការគិតខុសរបស់គាត់ឬក៏មកពីជំរឿសណាមួយដែលមិនមានការណែនាំបាទតែខ្ញុំជំរាបជូនប្រិយមិត្តឯងសំខាន់បំផុតគឺអាណាព្យាបាលតែម្ដងអាណាព្យាបាលបាទធ្វើការណែនាំដោយសារតែបងប្អូនមួយចំនួនហ្នឹងគាត់កើតមកមិនមែនលោកស្រុនកើតមកក្នុងសង្គមហើយដៃខ្លួនឯងកាន់មកខ្ញុំទៅចោលឆក់លោកស្រុនបាទមិនចឹងបាទមានទេលោកស្រុនមានទេមានអ្នកណាដែលកើតមកក្នុងសង្គមយើងហើយដៃឆ្លាក់មកខ្ញុំចោលឆក់ខ្ញុំចោលប្លន់គឺដូចជាអត់មានទេបាទអញ្ចឹងសូមឲ្យបាទយុវជនយុវតីមួយចំនួនហ្នឹងគួរតែធ្វើខ្លួនល្អក្នុងសង្គមបាទបាទកុំខ្លាចជាបាទសម្រាមក្នុងសង្គមទៅបងប្អូនគាត់ខ្ពើមណាស្រុនបាទនិយាយពីសម្រាមក្នុងសង្គមបងប្អូនថាសម្រាមនៅទីណាក៏អត់ចង់បាត់នៅក្បែរទេបាទអញ្ចឹងតាក់តងនឹងបាទសកម្មភាពនេះបាទយុវជន2នាក់ដែលបងប្អូនបានឃើញសក្តិបានបង្ហាញសក្តិបង្ហាញមកណាអាយុទើបតែ16ឆ្នាំទេដែលម្នាក់ធ្វើថាច័ន្ទមករាម្នាក់ទៀតធ្វើថាច័ន្ទសីហាមិនដឹងថាគាត់2នាក់ហ្នឹងបងប្អូនឬក៏យ៉ាងម៉េចទេបាទ6ដល់ឆ្នាំដូចគ្នាទេបាទសិតតសិស្សវិទ្យាល័យផងលោកស្រុនសិស្សវិទ្យាល័យគេបាទបាទមិនបាច់ប្រាប់ទេលោកកុំឲ្យខូចឈ្មោះគេពីព្រោះសាលាដែលគាត់ទៅរៀនហ្នឹងអត់មានមុខវិជ្ជាចោលអត់មានទេហើយក៏មិនដែរអប់រំថាក្រៃសាលាបាទរបៀបចោលឆក់របៀបចោលប្លន់យ៉ាងម៉េចដែរវារូបមន្តចោលហ៎តែប្រៃជីវិតមួយចំនួនហ្នឹងគាត់ទៅទស្សនសាលាមកពីសាលាមជ្ឈអប់រំយើងយើងសួរថាអញ្ចេះសាលាគេអប់រំមនុស្សរាប់ពាន់រាប់ម៉ឺននាក់មិនក៏មានតែ2នាក់ជាចៅណែយើងគិតវិញណាលោកសុនបាទបាទ1000នាក់គេមាន999នាក់ហើយជាមនុស្សល្អមានតែ2នាក់គាត់ជាចៅតែមិនដឹងថាគាត់ហ្នឹងបាទយ៉ាងណាយ៉ាងណីក៏ត្រូវការលុយដើម្បីចូលក្លឹបត្រូវការលុយដើម្បីចូលឆ្នាំកាលណាទេនៅពេលដែលគាត់ធ្វើសកម្មភាពឆក់ខណៈដែលបាទបងស្រីម្នាក់បាទគាត់ជីបាទទិសដៅរបស់គាត់ហ្នឹងបាទដោយម៉ូតូនិចហើយសម្រាប់លោកចៅហ្នឹងបាទម៉ូតូសេរីទំនើបដែរណាបាទសេរីកប់ដែរ07បាទផ្លាកលេខបាទ 1GM2986 ដែរអញ្ចឹងខាតទៀតលោកស្រុនណាបាទមានម៉ូតូល្អហើយខ្ញុំឆ្ងល់ដែរណា07ម៉ូតូបាទមនុស្សក៏ជាប់ម៉ូតូក៏ជាប់បើសិនជាខ្ចីម៉ូតូមិត្តភ័ក្តិឬក៏យកម៉ូតូពុកម្ដាយការដោះស្រាយម៉ូតូហ្នឹងគឺបាទអស់ច្រើនដែរលោកស្រុនណាមិនចឹងបាទតែរឿងនេះជារឿងរបស់សមាជិកបន្តខាតទាំងពីរបាទបើជ្រុលថាមិនយើងគ្រប់គ្រងបើជ្រុលថាឆក់អញ្ចឹងបាទធ្វើអំពើយើងមានម៉ូតូមានអីបាទរត់ដុករត់អីទៅបាទលុយជាងលោកស្រុនណាបាទអញ្ចឹងនៅពេលដែលបងស្រីម្នាក់បាទមានទឹះដៅបាទគាត់ថាខ្ញុំចាញ់មកពីអូបែកអមហ្នឹងចង់ទៅរងមូផ្សារដាប់ស្កូវបាទគូម្ដងហ្នឹងដើម្បីទិញដងបោះដុំហើយមានគ្នា3នាក់ស្ត្រី2នាក់និងក្មេង1នាក់ប៉ុន្តែដល់ពេលមកដល់ចំណុចនេះក៏បានលេចមុខនេះលោកចៅ2នាក់នេះធ្វើសកម្មភាពឆក់កាបូបរបស់គាត់បាទដល់ពេលដែលឆក់ភ្លៀងក៏មានប្រិយមិត្តឬក៏មានបងប្អូននៅតាមបណ្ដាយផ្លូវក៏ស្រែកថាចៅចៅហើយក៏មានអ្នកដេញតាមដែរគាត់ជួនថាជាសំនាងល្អរបស់ជនរងគ្រោះឬក៏អាចជាសំនាងអាក្រក់របស់ចៅដែរបាទត្រូវបងបងប៉ូលីសចាប់ជាប់ហើយទោះបីជាចាប់ជាប់ក៏ដោយក៏មិនអាចរារាំងនៅកំហឹងរបស់មហាជនបានដែរអ្នកខ្លះដែលមានប្រវត្តិលោកចៅហ្នឹងបាទធ្វើឲ្យបាត់បង់ជីវិតសមាជិកគ្រួសាររបស់ខ្លួនធ្វើឲ្យមានគ្រោះថ្នាក់បាទសូមដាក់ម្ដាយមួយជើងហើយបាទប៉ុន្តែចៃដន្យអីដែលដូចជំរាបជូនប្រិយមិត្តចឹងវាយតែខ្ញុំមកសរណាស្រុនវាយតែខ្ញុំមកសរអត់យល់ចាអាយក៏ហូរមកវាយផងខំបាំងមុខមិនក៏អត់ខ្ញុំឆ្ងល់ចៅក៏ឆ្ងល់ណាបាទបងអ่ะបើថាវាយខ្ញុំខ្ញុំជាចៅខ្ញុំមិនសូវខឹងទេសូមបងវាយមានតម្លាភាពតិចមកណែហើយបាត់ខាងក៏ហូរមិនវាយទេបាត់ទៅវាយតែខាងសអត់ឆ្ងល់ណាណែលោកស្រុនមិនដឹងដែរបាទអញ្ចឹងហើយបានថាលោកចៅបាទសុំសំណូមពរមកជាសំណូមពរពរមានបាទខ្ញុំដឹងថាខ្ញុំខុសប៉ុន្តែបើសិនជាវាយពីណាបាត់វាយតែចាប់បាន2ទាំង3សូមវាយមានតម្លាភាពមកកុំវាយតែខ្ញុំម្នាក់ចង់ឈួរដែរហើយម្នាក់ទៀតអត់វាយណាចាវាយខ្ញុំវាគ្រប់ត្រួតវាយចុះបាទមុខអញ្ចឹងបាទប៉ុន្តែវាយអាយក្រហមបាទហេកុំមកវាយមុខខ្លាចខូចមុខគាត់អញ្ចឹងណាកូនគេកូនយើងអញ្ចឹងជំនិតបាទតាមដានទស្សនាជាមួយនឹងចៅបឋមកម្មវិធីផ្លែតមុននឹងទៅកាន់បាទរឿងជាច្រើនទៀតបាទបេសកកម្មដែលបានទទួលជោគជ័យនៅថ្ងៃនេះគឺបានមកពីរថយន្តសម្រាប់ចិត្តរបស់ខ្ញុំមក Ford Thai A25អ្នកដឹងទេ
Portai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុខភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុត Portai A25 Portai A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បាទប្រិយជំនិតបាទឆ្លងកាត់រឿងមិននេះឥឡូវខ្ញុំសូមជម្រាបជូនដល់បងប្អូនបន្តិចបាទតាក់ទងជាមួយនឹងកាមេរ៉ាសុវត្ថិភាពហើយវាជារឿងមួយដែលយើងធ្វើការប្រុងប្រយ័ត្នដែរអញ្ចឹងដូចរឿងមិននេះចាប់បាន2នាក់ដែលមានឈ្មោះថាបាត់តកោហ្នឹងគឺច័ន្ទទាំងអស់គ្នាហើយកាមេរ៉ាសុវត្ថិភាពនេះចង់បញ្ជាក់ថានៅពេលដែលចៅធ្វើសកម្មភាពឆក់នៅតំបន់ណាមួយកន្លែងណាដែលចៅឆក់គឺតែងតែប្រើមុំ3ឬក៏មុំ4បាទមិនមែនខ្ញុំធ្លាប់ជាចៅបានជាខ្ញុំដឹងនៅសកម្មភាពរបស់ចៅទេប៉ុន្តែជាការសន្និដ្ឋានរបស់សមត្ថកិច្ចក៏ជាការប្រាប់របស់លោកចៅដែលគេចាប់បានដែរគេច្រើនគឺយើងមើលក្នុងទឹកភាពកាមេរ៉ាសវត្ថិភាពមុំ3និងមុំ4យ៉ាងម៉េចគឺតែងតែប្រើម៉ូតូ3គ្រឿងឬក៏4គ្រឿងហើយម៉ូតូមួយត្រូវតែមានអ្នកជិះ2នាក់ជាចាំបាច់តែម្ដងហេតុអីបានជាត្រូវមានអ្នកជិះ2នាក់ក្នុងករណីបើម៉ូតូមួយដួលអ្នកតាំងពីនឹងអាចទៅជិះម៉ូតូអ្នកផ្សេងទៀតបានតែជាប៉ពួករបស់គាត់អញ្ចឹងចាំបាច់ណាស់ត្រូវមានម៉ូតូយ៉ាងអន់3គ្រឿងឬក៏4គ្រឿងដូចករណីនេះប្រិយជីវិតបានឃើញហើយម៉ូតូបាត់ក្រុមចៅមានរហូតដល់ទៅ4គ្រឿងហ៎4គ្រឿងបាត់គ្រឿងទៀតបងប្អូនអត់ឃើញទេបាត់គូតណាបាត់គូតអញ្ចឹងសកម្មភាពឬក៏ style នៃការឆក់របស់គាត់ម៉ូតូទី1ដែលបងប្អូនបានឃើញ trim នោះដែលឃើញមុនដំបូងគេហ្នឹងបាទទៅបិទផ្លូវមកហ่ะបាទណាហើយសម្រាប់ម៉ូតូ2ទៀតគឺជិះមកគឺពាត់ជុំវិញចោលអូពាត់ជុំវិញជនរងគ្រោះខ្លួនបានឃើញហ่ะបាទគឺពាត់ចឹងហ្មងបាទពាត់ហើយធ្វើការឆក់យកតែម្ដងបាទដល់ពេលដែលឆក់ប្រិយជីវិតឃើញម្នាក់ដែលជិះអសងមកតាមក្រោយហ่ะបាទគឺជាក្រុមចោលដែរបាទអូបាទបាទអញ្ចឹងចោលមិនមែនចេះតែដលោមូលទេអីមានគំនិតអាប់ដេតរបស់គេដែរណាជាអភិវឌ្ឍខ្លួនដែរហ្នឹងបាទចៅឆ្លាតណាស់បាទឆ្លាតណាស់ដូចជាចាប់មិញបានបាំង2នាក់នៅសល់3ម៉ូតូទៀតហើយបងប៉ូលីសក៏ដឹងថានៅមានបាទបាក់ពួកបាទបាទបាក់ពួកទៀតដែរបាទសាករេបង្ហាញនេះបាទចាប់បាន2នាក់ហ្នឹងណាលោកស្រុនបាទណានៅមាន3ម៉ូតូទៀតដែលលោកប៉ូលីសមិនដឹងសួរថាម៉េចក៏លោកប៉ូលីសមិនដឹងអត់ធ្វើម៉េចបើ3 4ម៉ូតូទៀតអត់ធ្វើសកម្មភាពឆក់ហើយគាត់ធ្វើយ៉ាងម៉េចមានតែសើបអង្កេតដើម្បីរកអ្នកដែលនៅពីក្រោយឬក៏អ្នកដែលបិទគូតអញ្ចឹងតែប្រិយមិត្តបានឃើញហ្នឹងគាត់ឆក់កន្លងឡើយគាត់ប្រើដសាយអញ្ចឹងទេហ្នឹងក៏ប្រើដសាយអញ្ចឹងទេគឺម្នាក់បិទពីដើមផ្លូវម្នាក់បិទពីចុងផ្លូវបិទហេតុបិទមិនចាំបាច់កុំឲ្យមានម៉ូតូប្រមាណគ្រឿងទៀតក៏ណៅបិទវាថាស្ទើរស្ទះចរាចរណ៍អញ្ចឹងទៅសូនបាទបាត់អស់ហើយដល់ពេលបាត់អស់ហើយមានអ្នកបាត់កាត់ពាត់ហ្នឹងណែកាត់ពាត់ហ្នឹងពាត់ហ្នឹងចាប់បានពាត់ហ្នឹងបាទពាត់ហើយអញ្ចឹងកាត់ពាត់ហ្នឹងដើម្បីអីពាត់ហ្នឹងដើម្បីឲ្យជនរងគ្រោះហ្នឹងគាត់ឈប់មកគាត់ឈប់ដោយសារតែមានម៉ូតូមកប៉ុន្តែគាត់អត់បានចាប់បារម្ភថាមានម៉ូតូមួយទៀតកំពុងតែមកឆក់ទេណាដល់ពេលកំពុងមកឆក់គ្មានអ្នកណាអាចជួយគាត់ទេពីព្រោះថាក្នុងរង្វង់ប្រហែលជា10ម៉ែត្រហ្នឹងគ្រៀគាត់នឹងគាត់បិទអស់ហើយបិទអត់ឲ្យមានមនុស្សដើរឬក៏មាននៅម៉ូតូណាមួយក៏ណៅទេអត់ស្រុនចឹងហ្នឹងអញ្ចឹងគាត់គិតថាចម្ងាយ10ម៉ែត្រប្រហែលជាអត់មានអ្នកណាដឹងថាគាត់ឆក់ទេបាទនេះគឺជា style ថ្មីរបស់លោកចៅដែលបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នបាទតាក់ទងរឿងនេះលោករតនាខ្ញុំរំលឹកបន្តិចកាលប្រហែលជាសប្តាហ៍មុនដែរកាលណៃឆក់នឹងដែរគឺស្ដៀងគ្នាបាទហើយបងប្អូនព្រីមិតគាត់បានឃើញហើយគឺយកពីចាប់ពីកាមេរ៉ាសុវត្ថិភាពដូចគ្នាដែរគឺថាគឺម៉ូតូមានចំនួន3គ្រឿងបាទចំនួន3គ្រឿងអញ្ចឹងមួយគ្រឿងនោះបានជីអមជីអមទៅបិទដូចលោករតនាមើលអញ្ចឹងបាទគឺមួយគ្រឿងមួយខាងឆ្វេងមួយគ្រឿងទៀតនៅខាងស្ដាំបាទអញ្ចឹងដល់ពេលខាងស្ដាំមួយគ្រឿងខាងស្ដាំហ្នឹងឆក់បានហើយដល់ពេលឆក់ទៅដួលខាងជើងរងគ្រោះចាប់ទាញកាបូបដែរចឹងពេលដែលដួលហ្នឹងអញ្ចឹងអដោយសារមានមនុស្សចឹងជួយរកគ្រោះគាត់អត់ថាដួលគាត់គិតថាឃើញម៉ូតូឆក់អត់បានទៅបាត់ណាទៅបាត់គាត់គិតតែមកភ្លើតគាត់គិតថាប្រហែលជាអស់អីអញ្ចឹងគាត់អត់បានចាប់អារម្មណ៍ថាកាបូបគាត់ដល់ដួលណាគាត់គូលេងថាលេងសើខ្យាយលេងខ្វល់ហើយបាទមិននឹកស្មានថាម៉ូតូមួយគ្រឿងដែលនៅក្រោយបាត់គូទៀតបាទជិះមកពីក្រោយហ្នឹង
ឆក់យកទៅស្រីចឹងបានជីវិតជួនប្រៃជីវិតហើយចោលប្រៅមុំ4ណាបាទបើព្រុតទឹះមាន4ខ្ញុំថាអីផ្លែបាទបាទប្រៃជីវិតខ្លះក៏អត់ដឹងជាផ្សេងរីងរីតែម្ដងដូចបងលីនឡែនស្រឹងអានខមមិនបងលីនឡែនមិនមកបាទលីនឡែនគាត់ថាបងបងនៅទីនអំជួយនិយាយថាបាទនិយាយប្រាប់ទៅប៉ូលីសដាក់គុកម្ដងឲ្យច្រើនច្រើនតិចចាប់បានលើកទី2ដាក់គុកច្រើនជាងនឹងទៅទៀតបាទគាត់ចង់និយាយថាចំពោះសកម្មភាពទាំងនេះសូមឲ្យដាក់គាត់ច្រើនអញ្ចឹងដូចបងអូនច័ន្ទសុខច័ន្ទពាច័ន្ទមករាច័ន្ទសុខច័ន្ទសៅនេះបើសិនជាច័ន្ទទាំងពីរឧទាហរណ៍បាទបងអូនបានឆក់ជាលើកទី1ក្នុងជីវិតអើសាតែបងអូនខ្វះលុយចូលក្លឹបខ្វះលុយប៉ៅសង្សាចូលក្លឹបនេះក្លឹបនោះខ្វះលុយជក់គ្រឿងញៀនបងអូនជាប់ពន្ធនាគារហើយមួយឆ្នាំពីរឆ្នាំបងចេញមកវិញបងក៏សាងជីវិតថ្មីដល់ស្រុនបាទកុំឲ្យថាចេញទៅបាទឆក់ដែរអត់ឆក់ដែរបើសិនជាបងអូនក៏សាងជីវិតថ្មីយើងអត់ខ្វល់ទេប៉ុន្តែបើបងអូនច័ន្ទមករាច័ន្ទសុខច័ន្ទសៅនេះចូលពន្ធនាគារជាលើកទី2សុំខាងតុលាការជាផ្សេងតុលាការតែម្ដងគួរតែមានទោសមួយទ្វេជា2បាទណាជាមតិរបស់មហាជនគួរតែមានទោសមួយទ្វេជា2មិនព្រោះគាត់បានចូលលើកទី2ហើយមានន័យថាគាត់អត់កែនៅចរិតរបស់គាត់ទេរៀងអញ្ចឹងបើសិនជាឲ្យទោសគាត់ដល់ដែរនៅសកម្មភាពឆក់របស់គាត់ហាក់បីដូចជាប្រឡែងចោលទៅឲ្យធ្វើបាបប្រជាពលរដ្ឋបាទមិនថាឬនិយាយត្រង់ហ្នឹងខ្ញុំនឹកឃើញសមបន្តិចសមញ្ញខាងស្រឹងត្រែងលោករតនាចាប់កណ្ដីឆក់ហ្នឹងដែរចាប់ដាក់គុកអស់តាមទោសទណ្ឌ plon ហ្នឹងមួយឆ្នាំជាងហើយហើយសល់មួយថ្ងៃហ្នឹងទើបតែលេងខាងពន្ធនាគារទើបតែធ្វើការដោះលេងពើថ្ងៃស្រាប់តែយប់ឡើងទៅលួចគេទៀតលួចគេទៀតម្ចាស់គេចាប់បានគេវាយនឹងត្រង់ខ្លួនហើយបានបកលឲ្យសមត្ថកិច្ចសមត្ថកិច្ចមើលមកអាហ្នឹងទៅលេងថ្ងៃមិញតាមិនចាប់ឆក់គេទៀតបើសិនជាយើងពោះឆ្ងល់បើសិនជាចឹងតុលាការសុំពី2ឆ្នាំដាក់4ឆ្នាំទៅចាំយើងឆ្លោលនេះបើមិនរៀងពី2ឆ្នាំដាក់16ឆ្នាំបើឲ្យចាញ់មកត្រូវអីទៀតបើចាញ់មកបង្កនៅអន្តរាយដល់គេដល់ដែរបាទអញ្ចឹងមកចំណុចនេះយើងឆ្ងល់ជឿថាបងប្អូនប្រិយមិត្តគាត់ឆ្ងល់ដូចនេះសួរថាចុះហេតុអីបានជាគាត់ទើបតែចាញ់សោះហេតុអីបានគាត់ហ៊ានដាក់ឆក់ឲ្យទៀតសួរថាចាប់ឡើងឆ្ងល់តើនៅក្នុងពន្ធនាគារស្រួលជាងនៅក្រៅគាត់យ៉ាងម៉េចឬក៏គាត់គិតថាស៊ីបាយគុកឆ្ងាយពេលខ្លះគាត់ថាគាត់ចូលពន្ធនាគារហ្នឹងក៏ស្រួលស្រួលយ៉ាងម៉េចពន្ធនាគារខ្លះយើងបានផ្សាយជូនប្រជាជនដែរជាកន្លែងជួញដូរគ្រឿងញៀនគាត់ថាមួយចំនួនមកធ្លាប់ចូលគាត់អត់បញ្ហាចូលទៅបាត់មានឋានជួណាបាទគាត់ចូលហ្នឹងមិនមែនចូលគាត់ទម្លឹកនទោសរបស់គាត់ទេចូលថែខ្លួនដាក់គីណេតចូលថែសាច់ឲ្យសអាចចាញ់មកវិញធ្វើទៀតអញ្ចឹងនៅពេលដែលសកម្មភាពចឹងដដែលដដែលនេះធ្វើឲ្យប្រិយជីវិតគាត់អត់អាចទ្រាំបានពេលខ្លះគាត់បង្ហើយនៅតុលាការមហាជនតែម្ដងអញ្ចឹងលោកស្រុតបាទអញ្ចឹងសូមឲ្យលោកចៅមួយចំនួនគួរតែរកការងារល្អទៅហើយសូមបាទជាសារមួយដល់បងប្អូនប្រជាពលរដ្ឋបាទត្រូវតែមានការប្រុងប្រយ័ត្នអញ្ចឹងយើងទៅមើលការតាំងចិត្តរបស់ចៅថ្ងៃនេះតែគាត់លើកឡើងពីបញ្ហាអ្វីបាទក្នុងចិត្តរបស់គាត់បាទសហការីបាទសូមចាក់តិចមកអានណាចុះមិញឆក់នៅណាមិញនៅម្ដងឆ្លាយឆ្លាយគេ ACI ACE អេម្ចាស់កាបូនគាត់ជិះម៉ាអ្នកជី2អ្នកជី2អ្នកបាទនៅឆក់ចេញមានថាមកជួយយាយទេមកឆក់ចេញពីកន្លែងណាខ្លះមុខឆ្លាយ ACE មកហ្មង ACE ផ្លូវណាហ្នឹងផ្លូវណា163 163ហើយឆក់ទៅដល់ណាបានដេញចាប់បានអឺដេញក៏ទៅពួតរត់ឯងឡើងពេញផ្លូវហ្មងបានប្រឡងតែណាអញ្ចឹងអាអូនអូនឯងឆក់កាបូបហ្នឹងស្ត្រីជីម្នាក់ឯង2នាក់ជីម្តយដែរហ៎សុំមើលអីចឹងឯងតាមយូរនៅឃើញឆក់មកឆក់បានម៉ានដងឯងសងរបស់វាទៅម្ដងណាចាប់បានម្ដង16ហើយថ្ងៃគឺនៅរៀននឹងចកានៅរៀនណាចាំមិញឆក់នៅណាមិញម្ដងឆ្លាយឆ្លាយគេ ACE អីបាទបន្ទាប់ពីបងប្អូនស្ដាប់នៅរឿងរ៉ាវនៃការតាំងចិត្តរបស់លោកឆាវហើយ
សង្ឃឹមថានឹងមានការប្រុងប្រយ័ត្នទាំងអស់គ្នាអ្នកប្រុងប្រយ័ត្នទាំងអស់គ្នាបាទឥឡូវប្រិយមិត្តថាបងពិបាកណាស់នៅភ្នំពេញរាល់ថ្ងៃនេះទោះបីជារស់ស៊ីមានបានក៏ដោយធម្មតាយើងកើតជាមនុស្សគេថាកើតមកជាតិធាតុមច្ឆានត្រូវឲ្យបានចេះនៅចំណេះតែតែតែចង់ឲ្យបានលម្អបានលម្អបានលម្អខ្លួនមានកបុប brand មានខ្សែកខ្សែដៃគំថាគេមកបំពេញប្រហែលឆ្នាំអីក៏អត់មានដែរឥឡូវនេះតាំងពីលោកឆៅហ្នឹងគាត់មានក្បួនឆក់គ្រប់សារពើតែម្ដងកបុប brand នៅរាជធានីភ្នំពេញចិត្តបាក់ជើងអស់ហើយណាបាក់ជើងបងប្អូននៅរាជធានីដែលចាំបានកបុប brand អត់ហ៊ានសង្សារសួរថាបងបងឯងអូននរណាចង់ទិញវិញទិញកបុក brand ទេបងកបុក brand មិនអាចទេបងអាចទិញមកចោលឆក់ដែរមិនអាចទេបងឯងឲ្យចលួយអូនមកអញ្ចឹងហាងកបុកនៅរាជធានីភ្នំពេញចង់បាក់ជើងហើយណាបងប្អូននារីឥឡូវនេះគ្មានបងប្អូនណាហ៊ានដាក់កបុកនៅកាន់ដៃទៀតទេបើសិនជាបាត់កបុកមិនអីទេណាបាត់កបុកមិនអីទេប៉ុន្តែបើសិនជាមានគ្រោះថ្នាក់ណាមួយខ្ទេចមុខខ្ទេចមាត់ឬបងជីវិតទៀតបាត់បងជីវិតតើកបោប brand នឹងអាចទិញជីវិតយើងបានអត់ទេអញ្ចឹងតកតបញ្ហាកបោបនឹងគាត់លែងហ្នឹងបាទហើយខ្សែកក៏គាត់លែងដែរពីមុនចៅឆក់អត់សូវឆក់កបោទេឆក់ខ្សែកខ្សែកហ្មងមុនយើងល្បីអាចចៅឆក់ខ្សែកហ្នឹងហើយឥឡូវតាំងពីប្រិយមិត្តគាត់លែងប្រាក់ខ្សែកមករត់បានបាទឆក់កបោអូឆក់ទូរស័ព្ទគឺសបោណាគឺទូរស័ព្ទពីព្រោះតែទូរស័ព្ទខុសពីម៉ូតូមិនចាំបាច់មានកាតគ្រីមិនចាំបាច់មានបានធានាអ៊ីនសិនទេតែពេលខ្លះបើជាប់នៅ GPS ក៏គុកដែរអញ្ចឹងទូរស័ព្ទលក់ស្រួលពេកបាទលក់ស្រួលពេកអញ្ចឹងប្រិយមិត្តថាចូលបើទូរស័ព្ទខ្ញុំជាប់ GPS ធ្វើមិនទៅបងខ្ញុំមាននេះអត់ខ្ញុំចង់ប្រាប់ប្រិយមិត្តថាមួយចំនួនក៏លើកឡើងថាចេះបងថារឿងទូរស័ព្ទជាប់ GPS ណាតើអ្នកណាគេអ្នកបង្កើត GPSมันខុសពីរឿងបាទឡានចប់សោហើយយកជាងបាទជាងហ្នឹងគឺជាងធ្វើសោធ្វើគាត់ខ្លាចទៅចោលឬស្រឹងទោះបីជាសោរបៀបណាក៏គាត់ដោះបានដែរដូចគ្នា GPS បើសិនជាមួយថ្ងៃពីរថ្ងៃអត់សូវបញ្ហាណាបាទតែទុកមួយអាទិត្យអីគឺចប់ហើយបើរឿងទូរស័ព្ទតោះតែបើកបាត់ GPS លូតអញ្ចឹងបើគាត់បាត់ហើយគាត់ឈូសប្រូក្រាមចោលចង់ម៉ែ GPS ក៏ត្រូវបាត់ដែរបាទធម្មតាលោកចោលមុនធ្វើចោលមិនដលងមួយស្រឹងបើមិនដលងមួយក៏មិនឆាប់បានមិនចឹងបើនិយាយទៅអាប់ដេតរហូតតាតាំងពីដូចលោករដ្ឋត្រាលើកឡើងមកតាំងពីឆក់ខ្សែកឆក់ដល់ពេលជីវរដ្ឋយល់ដឹងពីហ្នឹងជីវរដ្ឋឈប់ប្រើខ្សែកជាសាធារណៈមកឆក់ទូរស័ព្ទឥឡូវជីវរដ្ឋជីម៉ូតូអីគឺមានតាមានការប្រុងប្រយ័ត្នខ្ពស់ឃើញថាទូរស័ព្ទមកមកឃើញលើកទេខ្លាំងចឹងគាត់យល់ដឹងចានដល់ឥឡូវលួចឆក់ទូរស័ព្ទបានកបោមកឲ្យកបោគេថាពេញយំណាស់ឡើយតែពេញយំមែនតែម្ដងអញ្ចឹងបងប្អូនខាងរិញរីចង់កំងកំងខាងហុកខុងខាងហុងដាបាទហុងដាបាទកំងដាក់ម៉ូតូដែលផលិតឆ្នាំក្រោយអត់ទេលោកស្រុនលោកឆ្នាំក្រោយសុំដាក់អត់បេនហើយយើងធំតិចមកគ្រប់ម៉ូតូខាងក្នុងហ្នឹងយើងធំតិចមកសុំដាក់កបោបបើមិនចឹងទេប្រហែលអត់ប្រហែលមែនទេអញ្ចឹងនៅខណៈដែលបងប្អូនប្រជាពលរដ្ឋលោកដឹងលោកយល់ថាឥឡូវគឺមានចោលច្រើនលោកចោលដូចគ្នាក៏គាត់យល់ដែរដោយសារតែបងប្អូនប្រជាពលរដ្ឋគាត់យល់ដឹងច្រើនពីមុនគាត់ឆក់តាមម្នាក់តែឥឡូវគាត់ឆក់4នាក់បាទតែមិនចឹងមិនស្រុនគាត់ប្រៅមុំសិតតែ4អញ្ចឹងគំនិតស្មានថាអេឆក់ខ្ញុំមួយហើយនៅរួចអត់ទេបាទនៅ3ទៀតហ៎បាទដោយសារតែរឿងបញ្ហាគ្រឿងញៀនលបែងស៊ីសងក្រេបតាមអ៊ីនធឺណិតឥឡូវយើងបញ្ចប់រឿងហ្នឹងយើងទៅមើលរឿងមួយឆ្នាំញៀនវិញម្ដងដល់លោកស្រុន